ក្តៅក្រហាយបាតដៃបាតជើងស្ពឹកដៃជើងនិងតឹងតឹងសរសៃដែលបញ្ហានេះកើតឡើងជាញឹកញាប់ពិបាកស្វែងរកដំណោះស្រាយជាពិសេសពុកម៉ែបងប្អូនលោកយាយលោកតាមានបញ្ហាសុខភាពឈឺសន្លាក់រ៉ាំរ៉ៃជាយូរឆ្នាំដែលមានរោគសញ្ញាដូចជាស្ពឹកដៃស្ពឹកជើងក្តៅក្រហាយបាតដៃបាតជើងហើមប៉ោងឈឺឡើងក្រហមតាមសន្លាក់ឈឺចង្កេះជង្គង់ស្មាឈឺតាមសាច់ដុំតឹងតឹងសរសៃចាក់ពើតពើតនៅតាមឆ្អឹងខ្នងគាំងសន្លាក់ពិបាកបត់បែនធ្វើចលនារោគសញ្ញាទាំងនេះបណ្ដាលមកពីបញ្ហាលើសជាតិអាស៊ីតរលាកសន្លាក់សរសៃនិងបញ្ហារលាកសាច់ដុំជាដើមថ្ងៃនេះនាងខ្ញុំសូមណែនាំឈុតសុខភាពវីហូបដែលជាផលិតផលពូកែលេខ1ក្នុងការដោះស្រាយបញ្ហាសន្លាក់សរសៃនិងអាស៊ីតហើយពុកម៉ែបងប្អូនសូមកុំបារម្ភវីហូបគឺជាផលិតផលធម្មជាតិផលិតតាមស្តង់ដារអន្តរជាតិឆ្លងកាត់ការត្រួតពិនិត្យត្រឹមត្រូវនិងមានលេខបញ្ជាការទទួលស្គាល់ស្របច្បាប់នៅក្នុងប្រទេសកម្ពុជាដូច្នេះសម្រាប់បងប្អូនដែលមានបញ្ហាយូរឆ្នាំធ្លាប់ទិញផលិតផលផ្សេងៗនិងចំណាយថវិកាអស់ច្រើនមិនទទួលបានផលគួរសម្រេចចិត្តប្រើប្រាស់វីហូបកុំបន្តទុកបញ្ហារហូតដល់ធ្ងន់ធ្ងរតទៅទៀតអីវីហូបគឺជាក្តីសង្ឃឹមសម្រាប់លោកអ្នកកាន់តែពិសេសវីហូបមានអតិថិជនជាច្រើនគ្រប់25ខេត្តក្រុងដែលបានប្រើប្រាស់ជាសះស្បើយនិងបានផ្ដល់បទសម្ភាសន៍ចង់ដឹងកាន់តែច្បាស់សូមទស្សនាវីដេអូក្នុងពេលឥឡូវនេះ។